តែរដ្ឋប្រទេសមានច្បាប់អញ្ចឹងបើសិនណាជាប្រទេសមានច្បាប់យើងនៅតែពឹងពាក់លើសមត្ថកិច្ចរដ្ឋាភិបាលវិញបាត់តែប្រព័ន្ធតុលាការក្នុងប្រទេសកម្ពុជាហ្នឹងវាមិនឯករាជ្យទុកឲ្យលួចឃើញទាំងអស់គ្នាក៏ដោយប៉ុន្តែយើងគិតថារដ្ឋាភិបាលនឹងមានការប្រែប្រួលអារម្មណ៍ប្រែប្រួលអារម្មណ៍បើចង់ឆ្នះឆ្នោតត្រូវតែហ៊ានចាត់ការជនដៃដល់ជាឃាតករបើបាញ់សម្រាប់គេម្នាក់ពីរនាក់ហ្នឹងវាចំណេញស្អីវាអាចបាត់បង់នៅអំពើឆ្កូនឆ្គងរបស់ខ្លួនទៅលើគេដែរអត់បើសិនណាជាសម្រាប់គេទៅវាលែងមានមនុស្សតវ៉ាលែងមានមនុស្សងើបឈរអាហ្នឹងខ្ញុំគិតថាសម្រាប់ទៅមានន័យហើយតែប៉ុន្តែបើសិនរដ្ឋាភិបាលកុំទៅធ្វើសកម្មភាពយកតែគេកុំទៅធ្វើសកម្មភាពចាប់គេគ្រាន់តែគេនិយាយតែតែកុំទៅសម្រាប់គេក្នុងគេក្នុងការដែលគេទាមទារពីពីវត្តដូច្នេះខ្ញុំមានជំនឿថាខ្ញុំទុកឲ្យសមត្ថកិច្ចរដ្ឋាភិបាលថានឹងមានលទ្ធភាពក្នុងការស្វែងរកគិតកនិងចាប់ជននៅក្រោយខ្នង លោកជានេះគណៈកម្មការដែលនាយករដ្ឋមន្ត្រីបង្កើតឡើងហ្នឹងតើដល់ណាហើយលោកមានបានដឹងទេ មកដល់ឥឡូវមកដល់ថ្ងៃហ្នឹងមកដល់ថ្ងៃហ្នឹងគឺបង្កើតអស់រយៈពេល5ខែជាងហើយខ្ញុំបានចែកជូនឲ្យឯកសារហ្នឹងប៉ុន្តែខ្ញុំគិតថាគណៈកម្មការដែលមានតម្លៃបានលុះត្រាតែគណៈកម្មការនោះពាក់ពុះពាក់ពុះចម្រុះពីអង្គការសង្គមស៊ីវិលឯករាជ្យពីគណៈបកនយោបាយឯករាជ្យពីអ្នកងារទូតពីអ្នកងារណាមួយដែលយើងអាចចាត់បានអាហ្នឹងទើបគណៈកម្មការហ្នឹងដំណើរការបានជាទូទៅគណៈកម្មការដែលបង្កើតដោយរដ្ឋាភិបាលតែខ្លួនឯងហ្នឹងគឺអត់ដែលឃើញអីទេយើងមើលហើយថាគណៈកម្មការដោះស្រាយបាតុភាពកោតកម្មបាតុកម្មតែគ្នាគាត់អញ្ចឹងគឺបាតុកម្មកោតកម្មនៅតែដដែលបាទគណៈកម្មការ